ម្ហូបមួយនេះខ្ញុំពិបាកដាក់ឈ្មោះបន្តិចដោយសារតែសាច់ជ្រូកបីចន់ខ្ញុំបំពងហើយយកមកក្លុកជាមួយនឹងគ្រឿងបែបម្ចេះណាហើយញ៉ាំត្រប់ជាមួយនឹងសាឡាត់មកគឺថាជាតិទៀតហើយសាច់ជ្រូកបីជាន់នេះខ្ញុំទិញយកអាមានសាច់ច្រើននោះហើយខ្លាញ់តិចហើយសម្រាប់គ្រឿងខ្ញុំមានម្ទេសបុកខ្ទឹមបុគ្គលជាគល់ក្រៃហើយនឹងម្រេចហើយដំបូងនេះខ្ញុំមករំលីងជាមួយនឹងសាច់ជ្រូកបីជាន់សិនដើម្បីវាចេញអាជីខ្លាញ់ណាហើយណាមួយខ្ញុំបំពងវាឡើងក្រៀមបន្តិចដោយសារតែសាច់ជ្រូកបីជាន់នេះវាអត់សូវមានខ្លាញ់បងប្អូនតែពេលយើងទៅខ្ញុំប្រើប្រេងមកជំនួយដើម្បីវារៀងក្រៀមណា បន្ទាប់ពីបំពងសាច់ជ្រូកបីជាន់មើលទៅឡើងក្រៀមហើយខ្ញុំចាក់ជាមួយនឹងគល់ក្រៃដែលខ្ញុំបានហាន់ហើយយកទៅបុកមើលតែរៀងក្រៀមបន្តិចហើយទៅខ្ញុំដាក់ជាមួយនឹងខ្ទឹមសចូលខ្ញុំរំលីងខ្ទឹមសមើលតែរៀងឈ្ងុយឈ្ងប់ហើយទៅខ្ញុំដាក់ប៉ាតេបុកចូលប៉ាតេនេះខ្ញុំយកទៅបុកដែរនិយាយរួមទៅគ្រឿងទាំងអស់ហ្នឹងខ្ញុំបុកទាំងអស់កន្លែងដែលខ្ញុំដាក់ម្ទេសចូលហ្នឹងក៏ខ្ញុំចាក់ម្រេចចូលណាបងប្អូននិយាយរួមទៅខ្ញុំកាត់ទៅនឹងបន្តិចអញ្ចឹងណាហើយខ្ញុំប្រវាក់បកទៅវិញទៅខ្ញុំដាក់ទៅចឹងបណ្ដោយទៅចឹងម្រេចហើយជាមួយនឹងម្ទេសគឺខ្ញុំដាក់ចូលទៅទាំងអស់សម្រាប់គ្រឿងទេសគឺចោលអត់បានណាចុងក្រោយគេគឺទឹកម្ទេសឲ្យបងប្អូនដើម្បីជំនួយពណ៌ដែលសម្រស់មុខម្ហូបនឹងវាស្អាតណាហើយរសជាតិគឺភ្លក់តាមចំណង់ចំណូលចិត្តបានកុំយកដិតពេកព្រោះប្រភេទនេះយើងញ៉ាំបែបស្ងួតស្ងួតណាហើយប៉ុណ្ណេះមកគឺថាហិលញាក់ហើយម្រេចផងម្ទេសផងគឺថាចេញក៏ដឹងចូលក៏ដឹងទៀតហើយមិនតែឆ្ងាញ់ប្លែកម្យ៉ាងដែរតាហើយកុំឲ្យថានេះពេកខ្ញុំក៏បន្ថែមជាមួយនឹងបន្លែសាឡាត់អញ្ចេះមកយើងត្រប់ញ៉ាំណាគឺថាអើយហើយឆ្ងាញ់បងប្អូនរសជាតិបែបអញ្ចេះនេះដែលចូលចិត្តហិលញាក់ណាគឺថាជាតិ គឺញ៉ាំដូចកូរ៉េចឹងឡើងស្លាក់លើធូរថ្លៃចឹងអឺអឺចាំទីខាងខាង។